ស្វាគមន៍បងប្អូនទាំងអស់គ្នាបាទខ្ញុំក៏បានធ្វើវីដេអូមួយសម្រាប់អោយអ្នកនរគ្នាទស្សនាបាទនេះគឺជាដើមស្នែកខ្ញុំបានសម្រេចចំណងរឿងយើងងាកមកមើលខ្ញុំបានបាត់ឡងហើយចកាបាទបានកាប់ចេកចាប់អីទៅដើម្បីយកមកបន្ទុំឬក៏យើងស្ងោរហូបបាទសម្រាប់យើងចេកយើងធ្វើស្លអីទៅ